មានបទបង្ហាញខ្លីមួយចាស្ដីអំពីសិទ្ធិភាពរួមនៃបទដ្ឋានអន្តរជាតិគោលការណ៍ខេត្តការអនុវត្តអស្ដីពីច្បាប់សិទ្ធិទទួលបានព័ត៌មានចាសរុបទៅច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានគឺជាច្បាប់មួយដែលបានបំពេញនិងបន្ថែមទៅនឹងច្បាប់ដទៃផ្សេងទៀតចាដើម្បីលើកស្ទួយចាក៏លើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចអភិបាលកិច្ចល្អក៏ដូចជាចូលរួមចាប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយផ្សេងទៀតដែរចាចឹងបើសិនជាយើងក៏លេខមើលមកប្រទេសដែលជាសមាជិកអាស៊ានរបស់យើងវិញគឺយើងមានចំនួន5ប្រទេសចានៅក្នុងនោះយើងមានប្រទេសឥណ្ឌូនេស៊ីចាយើងមានប្រទេសវៀតណាមថៃទីម៉ូខាងកើតនិងប្រទេសហ្វីលីពីនចាចឹងនៅក្នុងប្រទេសទាំង5ហ្នឹងបើសិនជាយើងក៏លេខមើលថាតើប្រទេសទាំង5នោះមួយណាដែលគាត់អនុវត្តច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននោះល្អប្រសើរជាងគេដែលស្ថិតនៅក្នុងតំបន់អាស៊ានណាចឹងយើងមើលឃើញថាប្រទេសឥណ្ឌូនេស៊ីបានទទួលស្គាល់ជាងគេរហូតដល់100%ហើយបន្ទុកប្រទេសដែលទៀតជាងគេនោះគឺប្រទេសហ្វីលីពីនចាស់គាត់ទទួលបានត្រឹមតែ40បន្ទុកអីចាអញ្ចឹងឥឡូវនេះនាងខ្ញុំក៏សូមចូលទៅដល់គោលការណ៍គន្លឹះសំខាន់នៃសិទ្ធិទទួលបានព័ត៌មានដែលវាស្របទៅតាមបទដ្ឋានអន្តរជាតិហើយនៅក្នុងហ្នឹងនាងខ្ញុំមាន5ចំណុចក្នុងការចូលរួមចែករំលែកចាចំណុចទី1ហ្នឹងការសន្មត់ជាមុនដែលផ្ដល់អត្ថិភាពដល់ការទទួលបានព័ត៌មានកម្រិតអតិបមាហើយដល់មានការកំណត់ករណីលើកលែងហ្នឹងតិចតួចបំផុតចាអញ្ចឹងនៅក្នុងចំណុចនេះគឺយើងចង់ផ្ដោតសំខាន់ថាព្យាយាមចាផ្ដល់លទ្ធភាពឲ្យមានការទទួលបានព័ត៌មានឲ្យបានច្រើនទៅតាមលទ្ធភាពដែលអាចធ្វើទៅបានហើយបើសិនបើមានការហាមឃាត់ឬមួយក៏មានករណីលើកលែងក៏យើងត្រូវជជែកគ្នាឲ្យច្បាស់ផងដែរថាតើករណីលើកលែងហ្នឹងមានការឆ្លងកាត់នៅការធ្វើតេស្តគេហៅការធ្វើតេស្តទៅលើអន្តរាយឬមួយក៏ភាពគ្រោះថ្នាក់ដែលយើងបញ្ចេញព័ត៌មានហ្នឹងទៅអាចធ្វើឲ្យសាធារណៈបាត់បង់ប្រយោជន៍ធំចាហើយចំណុចទី2គឺតកតអំពីនីតិវិធីស្នើសុំចាអញ្ចឹងនីតិវិធីស្នើសុំនៅត្រង់នេះគឺត្រូវតែមានលក្ខណៈសាមញ្ញបំផុតដើម្បីងាយស្រួលថាយើងមានលំហព័ត៌មានទៅដល់អ្នកស្នើសុំហើយអ្នកស្នើសុំក៏គាត់អាចចូលរួមបានគ្រប់គ្នាជាពិសេសបងប្អូនដែលគាត់មានពិការភាពចាហើយជាពិសេសបងប្អូនដែលគាត់អត់ទាន់អាចថាគាត់ចេះអក្សរចាឬមួយក៏គាត់មើលអក្សរអត់ដាច់ជាដើមហ្នឹងក៏យើងត្រូវជួយផ្ដល់ជានីតិវិធីមួយសម្រួលទៅដល់គាត់ផងដែរចាហើយមួយទៀតនោះគឺរយៈពេលនៃការឆ្លើយតបអញ្ចឹងបើសិនជាយើងកំណត់នៅក្នុងស្តង់ដារអន្តរជាតិគឺគេនិយាយយ៉ាងច្បាស់គឺយ៉ាងយូរបំផុតអតិបរមា2ទៅ3សប្តាហ៍ចាអញ្ចឹងបើសិនជា2 3សប្តាហ៍នឹងហើយព័ត៌មាននោះមើលទៅមានលក្ខណៈខាងពិបាកតន្តែនោះមួយក៏ត្រូវសិក្សាលម្អិតបន្ថែមទៀតអាចផ្ដល់ដំណឹងទៅខាងអ្នកស្នើសុំនេះគឺមានរយៈពេលពន្យាថែមទៀតគឺ2ទៅ3សប្តាហ៍យើងថែមទៀតចឹងសរុបទៅអត់អាចលើសពី2 3សប្តាហ៍នឹងបាននេះចាហើយចំណុចមួយទៀតនោះតកតងទៅនឹងការកំណត់តម្លៃបើសិនជាយើងនិយាយពីស្តង់ដារអន្តរជាតិការផ្ដល់ជូនព័ត៌មាននោះគឺឥតគិតថ្លៃទេចាប៉ុន្តែបើសិនជាមានការ print ឬមួយក៏ការថតចម្លងឯកសារផ្សេងក៏យើងត្រូវមានការជួយសម្របសម្រួលតិចតួចដែរអញ្ចឹងក្នុងករណីឧទាហរណ៍បើសិនជាឯកសារនេះយើងត្រូវការ print ខ20ច្បាប់20សន្លឹកចាអញ្ចឹងបានន័យថាយើងអត់ចាំបាច់ក្នុងការផ្ដល់ថ្លៃសេវាជូនទេតែហើយបើសិនជាក្នុងប្រទេសយើងគិតថាយើងត្រូវមានការគិតគូរថ្លៃសេវាក៏យើងត្រូវចេញជាតារាងឲ្យច្បាស់លាស់ហើយតារាងនោះក៏ត្រូវបានអនុវត្តនៅតាមបណ្ដាស្ថាប័នដែលគាត់ទទួលបន្ទុកខាងព័ត៌មាននោះឲ្យមានភាពស៊ីសង្វាក់គ្នាដែរថាតម្លៃនោះគឺថេរដូចគ្នានៅក្នុងស្ថាប័នផ្សេងចា៎ចឹងចំណុចទី3គឺជាចំណុចសំខាន់គឺជាចំណុចមួយដែលយើងត្រូវជជែកគ្នាខ្លាំងពាក់ព័ន្ធពីតម្រូវការចាំបាច់ក្នុងការមានស្ថាប័នត្រួតពិនិត្យដែលឯករាជ្យហើយនៅក្នុងនោះគឺយើងត្រូវការស្ថាប័នក្នុងការធ្វើការឲ្យមានប្រសិទ្ធភាពចាអញ្ចឹងយើងត្រូវជជែកគ្នាទៀតថាតើស្ថាប័នគួរបង្កើតដោយរបៀបម៉េចហើយពីណាគេជាសមាជិកអាណត្តិរបស់ពួកគាត់ចូលរួមនៅក្នុងស្ថាប័នហ្នឹងគួរតែមានប្រមាណព្រោះនៅក្នុងបណ្ដាប្រទេសនៅក្នុងអាស៊ានរបស់យើងមួយចំនួនហ្នឹងក៏គាត់មានអាណត្តិខុសគ្នាដែរប្រទេសខ្លះគាត់មាន5ឆ្នាំប្រទេសខ្លះគាត់មាន4ឆ្នាំហើយការចូលរួមរបស់គាត់នោះក៏មានសមាជិកផ្សេងគ្នាអ្នកខ្លះទៅគាត់ជាអ្នកសារព័ត៌មានអ្នកខ្លះគាត់មកពីក្រុមគណៈមេធាវីចាហើយអ្នកខ្លះទៀតក៏គាត់ជាមកពីក្រុម academic សាលាជាដើមចាហើយចំណុចទី4តកតងពីការដាក់ទោសទណ្ឌ
ចានៅក្នុងចំណុចនេះយើងចង់ជជែកគ្នាថាសម្រាប់បើសិននៅពេលដែលយើងមានស្ថាប័នត្រួតពិនិត្យដែលឯករាជ្យនឹងហើយយើងត្រូវពិនិត្យមើលថាតើច្បាប់របស់យើងហ្នឹងមានបានការពារទៅដល់បុគ្គលដែលគាត់ធ្វើការទទួលបន្ទុកទទួលព័ត៌មានហ្នឹងដើម្បីធានាថាអ្នកដែលគាត់ផ្ដល់ព័ត៌មានសុចរិតទៅឲ្យសាធារណៈហ្នឹងគឺបានមានច្បាប់ក្នុងការពារគាត់ហើយសម្រាប់អ្នកដែលគាត់មានចេតនាក្នុងការរាំងស្ទះមិនឲ្យមានលំហូរព័ត៌មានហ្នឹងក៏យើងត្រូវមានច្បាប់មួយតឹងរឹងក្នុងការចាត់វិធានការចំពោះទង្វើដែលគាត់ប្រព្រឹត្តទៅខុសច្បាប់នឹងផងដែរចាហើយចំណុចទី5ជាចំណុចចុងក្រោយនេះគឺជាចំណុចតាក់ទងទៅនឹងយន្តការលៀនដដែលនឹងការផ្សព្វផ្សាយយន្តការនេះយើងមើលឃើញថាក៏មានភាពចាំបាច់ដែលយើងអាចជជែកគ្នាតាក់ទងពីទួលនីតិរបស់អ្នកទទួលបន្ទុកព័ត៌មានហ្នឹងថាតើគាត់មានទួលនីតិផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងរបៀបម៉េចពាក់ព័ន្ធពីសិទ្ធិទទួលបានព័ត៌មានជាពិសេសនៅក្នុងនៅក្នុងស្ថាប័នសាធារណៈហ្នឹងចា៎